បងប្អូននេះគឺជាផ្លូវចូលដែលពួកខ្ញុំត្រូវដើរលេងយប់នេះបងប្អូនហើយមកលើកនេះមានច្រើនគ្នាបងប្អូនមានបងប្អូនមានបងប្រុសវិវត្តធម្មជាតិពុធីឃីវីវិសាល KH MVKH ចាណាអ្នកលក់មងពោះហើយនេះគឺជារោងដែលយើងស្នាក់នៅក្នុងយប់នេះបងប្អូនដោយសារអីម្ចាស់ស្រែគាត់បានទុកលមកយន្តនឹងចោលមួយក៏គាត់ថាមើលលមកយន្តគាត់ផងអត់ថាអត់អីទេលោកពូអើយពួកខ្ញុំក៏មកដើរលេងយប់នេះទេអត់អីទេហើយវីដេអូនេះផងដែរពិតជាសប្បាយណាស់បងប្អូនមានគ្នាច្រើនមានអីហើយគាត់ថាយើងដើរមកបងប្អូនយើងរោនេះរោយើងឃើញរុនសកាចាស់មួយបងប្អូនឃើញរុនសកាចាស់ហើយយើងនាំគ្នាជីកយើងជីកដល់ពេលចុងក្រោយនេះបងប្អូនអើយនេះមកនៅកដាលវាលហើយជីកទៅជីកចង់ងាប់ចង់រស់រត់អត់ឃើញហើយវាចេញពីរុនមកដេកកដាលវាលហើយវីដេអូនេះផងដែរសូមផ្ដាំទៅដល់បងប្អូនទាំងអស់បើសិនជាឃើញពួកខ្ញុំធ្វើវីដេអូអញ្ចឹងសូមកុំយកគំរូតាមណាបងប្អូនដោយសារអីរបស់ហ្នឹងគឺមិនមែនរបស់ល្អសម្រាប់យើងទេសិតតែរបស់មានគ្រោះថ្នាក់គួរអីដល់ខ្លួនបងប្អូនចឹងបើសិនជាបងប្អូនអត់មានជំនាញអត់មានអីទេកុំធ្វើតម្រាប់តាមពួកខ្ញុំហើយពួកខ្ញុំសិតតែធ្លាប់ឆ្លងកាត់អស់ហើយហើយវីដេអូនេះវីដេអូចែករំលែកបទពិសោធន៍ឲ្យបងប្អូនឃើញថាអាការយើងដើររោហ្នឹងវាមានជួបអីខ្លះចឹងហើយវីដេអូនេះបងប្អូននៅតាមស្រុកស្រែជនបទឬក៏តាមអីបងប្អូនចំណាំមើលពស់ហ្នឹងឲ្យច្បាស់មិនមែនចេះតែថាងពស់ហ្នឹងដូចពស់ថ្លាន់ចាប់វាទេពស់នេះគឺមានគ្រោះថ្នាក់ដល់មនុស្សយើងបងប្អូនចឹងបងប្អូនកុំទៅប៉ះកុំទៅពាល់វាអសោះបងប្អូនកុំប៉ះកុំពាល់វាអសោះបងប្អូនត្រូវនៅឲ្យឆ្ងាយពីវាបើឃើញវាបងប្អូនមិនអាចទៅក្បែរវាបានទេបើបងប្អូនទៅក្បែរវាប្រយ័ត្នមានគ្រោះថ្នាក់ដោយសារវាព្រោះអីខែពស់ហ្នឹងគឺជាពស់មួយដែលមានពឹសកាយសាហាវមែនទែនហើយពស់ហ្នឹងដែលមានឈ្មោះដែលគេហៅថាពស់សកាចាស់ពស់សកាចាស់ហ្នឹងបងប្អូនអត់បានទេពស់នេះហើយយើងចេញពីហ្នឹងមកបងប្អូនយើងក៏ចាប់យើងក៏គ្នាយើងឃើញរុនសងសឿមមួយទៀតយើងក៏មកចាប់អស់យើងក៏មកជីកបងប្អូនយើងជីកលើកចង់អស់សង្ឃឹមហើយហ្នឹងបងប្អូនលេងស្រាប់តាវិសាល KH ហើយនឹងវិសាល KH និងប្អូនអាណេនិងអាណេតគេវាអត់អស់ចិត្តវាថាងពូខ្ញុំឃើញច្បាស់ខ្ញុំអត់ដូចអត់អស់ចិត្តទេអត់អស់ចិត្តវាក៏ជីកឲ្យគ្នាខ្ញុំក៏ជីករៀងអស់ចិត្តដែរបងប្អូនជីកអស់ចិត្តដែរនៅឃើញថាវាមិនសង្ឃឹមបានព្រោះអីវាយើងវាមានរបស់របរជីកគ្រប់គ្រាន់ហើយដល់ពេលចឹងទៅបងប្អូនអើយលេងជីកអានេះបងប្អូនជីកអាជនិកហ្នឹងមានណាដីរឹងផងអីផងជីកមានងាយដល់អានរំជីកដល់ដបោកមួយយើងជីកដល់ខ្ទេចរំដល់បងប្អូនអើយជីកលេចជីកកើតដល់ពេលដល់ហើយវិធី TV ហ្នឹងក៏គាត់ខំប្រឹងជីកណាស់ដែរហើយជនិកចុះជនិកយើងមានតែជីកណាស្រួលដីស្បូវភ្លាំងម្នាក់មកហត់ឡើងខ្ទេចដីអស់លីងតរំដល់បងប្អូនហើយដល់ហ្នឹងដល់នេះប៊ីបោះបង់ការប្រកួតហ្នឹងបងប្អូនប៊ីបោះបង់ហើយលទ្ធផលចុងក្រោយក៏ដល់បងប្អូនហើយដល់បងវិវត្តធម្មជាតិគាត់ថាគាត់សុំប៉ះបន្តិចសុំប៉ះសុំមើលសុំចង់ដឹងអញ្ចឹងណាថាវាល្មិចអីចឹងហើយនោះដល់ហើយបងប្អូននៅក្នុងរុននោះហើយជីករុនមួយជីកឡើងខ្ទេចបងប្អូនអើយមានសល់អីទេជីកនោះជីកដល់ហើយលេងជីកគ្នា8នាក់ជីនិចមួយជីកឡើងខ្ទេចម្នាក់ជីកឡើងអស់ដៃហើយចុះមើលគាត់ទៅដីវារឹងហើយបើចប់យើងស្រួលទេចប់យើងដាក់យកវាលបើកដីធំយើងបានដីធំវាលឿនតែបើជីនិចបងប្អូននឹងស្រាប់ហើយជីនិចយើងបានយកមកជីកដលងជីកអីហ្នឹងដល់ពេលអញ្ចឹងមានណាហើយបងវិវត្តធម្មជាតិគាត់ចង់សាកគាត់ចង់ដឹងថាពេលប៉ះពាល់វាហ្នឹងវាល្មិចអីល្មិចអញ្ចឹងណាតែដល់ពេលប៉ះមកមានអីគាត់ថាអត់អីទេហើយបងប្អូនអើយពិតជាសប្បាយទៅជាមួយគ្នាច្រើនយើងសប្បាយបងវិវត្តធម្មជាតិគាត់ព្យាយាមចាប់អូសប្បាយរបស់គាត់អូនៅចងាយណានៃខ្ញុំហ៊ានថតក្បែរគៀកពេកទេបងប្អូនដោយសារ YouTube វាចាប់ណាយើងបានថតពីចងាយតែពួកគាត់អូសប្បាយគាត់ចាប់ផងអីផងហើយនេះបងប្អូនយើងក៏ជីកមួយរុនទៀតយើងដើរឃើញរុនមួយទៀតសម្រាប់ថាងយើងជីករុនទៀតតែជីកវារៀងឆ្ងាយដែរអាមួយនេះតែគាត់វារុនរាក់បងប្អូនយើងជីកអារុនជ្រៅដែលយើងជីកហ្នឹងវាអត់នៅវាបងប្អូនវាមកនៅអារុនរាក់វិញយើងព្យាយាមរលេចរកើតរលេចរកើតនេះមកនៅអារុនរាក់នេះបងប្អូនយើងនេះហ៎យើងអារុនជ្រៅយើងឃើញតំណងដែរដល់ពេលហើយបងប្អូនវត្តធម្មជាតិដាក់ឡើងបែកយើងជោកហើយបងប្អូនហើយដាច់ទឹកទៀតដាច់ទឹករទឹកហូរអត់បានទៀតអាទឹកយើងដាក់ទៅតិចដល់ពេលដាក់ទៅតិចគ្នាយើងច្រើននោះមានណាលីងហើយដល់ពេលយើងជីកលេចជីកកើតបងប្អូនមានបានណា ទៅអត់មានអត់បានអារុនជ្រៅហ្នឹងដល់ពេលមកនៅបងប្អូនអើយនេះបរុនតាមចង់យើងចង់ត្រឹមចកេះតាមគាត់សាច់តាមជំនិចហើយស្នាល្អអាដីអាភ្លឺនឹងដូចដីវារៀងសើមមិនគេទៅធ្វើភ្លឺនឹងដបោកថ្មីនឹងមិនភ្លឺថ្មីនឹងមិនវាទៅជាដីធូរស្រួលជីកតែដល់ហើយបងប្អូនហើយនេះមកនៅអារុនរៈកផែលបងប្អូនរុនរៈកផែលហ្នឹងមែនណាជីកតាមបន្តិចដល់បងប្អូនតានេះអានេះគេហៅពុះវ័យដបោកវ័យដបោកហ្នឹងក៏បងប្អូនប្រហែលជាស្គាល់ខ្លះមិនស្គាល់ខ្លះហើយបងប្អូនបើឃើញពុះប្រភេទហ្នឹងបងប្អូនកុំទៅក្បែរកុំទៅចាប់វាឲ្យសោះអត់បានទេណាបងប្អូនព្រោះអីបើសិនជាយើងអត់មានជំនាញអត់មានអីនោះឃើញទេបងនោះសស្គុះឃើញអត់បើយើងអត់មានជំនាញអត់មានអីច្បាស់លាស់យើងទៅនេះអខ្លាចតែវាមានប៉ះពាល់មកអីយើងហើយនេះបង TTV គាត់ព្យាយាមបញ្យល់ថាវីដេអូកុំធ្វើវីដេអូកុំធ្វើតារាប់តាមគាត់ចេះមួយចុះពីរថាបើសិនជាឃើញពុះហ្នឹងយើងកុំទៅក្បែរវាយើងនៅឲ្យឆ្ងាយពីវាកុំទៅលេងសើចជាមួយវាកុំឃើញបងបងដើរចាប់បានស្រួលស្រួលហើយចេះចង់ចាប់ដែរមិនមែនស្រួលទេកុំឲ្យសោះកុំទៅក្បែរកុំទៅអីវាប្រយ័ត្នមានបញ្ហាដល់ខ្លួនយើងណាព្រោះអីពោះមានពឹសដឹងស្រាប់ហើយវាការពារខ្លួនវាដែរយើងក៏ការពារខ្លួនយើងដែរតែកុំបើសិនជាបងប្អូនឃើញបងប្អូនកុំនេះអីកុំទៅក្បែរកុំទៅអីវាអីនៅឆ្ងាយពីវាកាន់តែល្អកុំទៅក្បែរវាមិនថាសកាយចាស់មិនថាវែកក្បីមិនថាវែកក្បោកទេបងប្អូនកុំទៅក្បែរវាសោះហើយធម្មតាមនុស្សយើងកាន់តែជំនាញអីវាតែងតែគ្រោះថ្នាក់ហ្នឹងហើយបងប្អូនទៅចាំពាក្យខ្ញុំទុកកុំឃើញគេលេងសើចបងប្អូនទៅលេងសើចជាមួយវាអត់បានទេពួកប្រភេទពោះនេះហើយវីដេអូខ្ញុំតែងតែចេញនិយាយច្រើនដែរថាអ្វីក៏ដោយបើយើងអត់ជំនាញទេកុំទៅក្បែរកុំទៅប៉ះកុំទៅពាល់វាអីទុកឲ្យវានៅតែវាយើងនៅតែយើងទៅតែពួកខ្ញុំស៊ាំមកហើយបងប្អូននៅតាមវាស្រែនេះបងប្អូនចាប់ចេញមកហើយនេះគឺជាពុះវែកដបោកបងប្អូនពុះវែកដបោកតែបងប្អូនយើងតែងតែស្គាល់ថាពុះវែកដបោកពុះវែកដបោកហ្នឹងបងប្អូនពណ៌សអានេះហើយបន្ទាប់មកមួយនេះបងប្អូនអូខ្ញុំឃើញសំណដែរតែខ្ញុំចង់កាប់រុនខ្ញុំចង់ជីកដីខ្ញុំចង់ជីករុនរតែដល់ពេលខ្ញុំដើរលេចដើរកើតលេងឃើញវាមកនៅកដាលវាបងប្អូនហើយពោះនេះសង្ស័យបងប្អូនអ្នកស្រែគាត់ឃើញគាត់សេរីចេញទៅគាត់ទុកចោលហ្នឹងទៅដល់ពេលខ្ញុំមកវានៅសាច់រៀងរឹងដែរខ្ញុំក៏សម្រេចចិត្តថាយកមកបណ្ដោយទៅបងប្អូនអើយមានអីមកដាក់មកបងប្អូនអែមដែរតាបងប្អូននិយាយទៅហេងមែនតើដើរមកនេះបងប្អូនអើយកន្លែងខ្ញុំជីករុនខ្ញុំជីកតាមសង្សឿបងប្អូនជីកតាមសង្សឿឡងមិនចេះតិចហើយនេះសំណក់វាបងប្អូននេះសំណក់វាហ្នឹងបងប្អូនសំណក់ថ្មីតែខ្ញុំរៀបកាប់រុននេះហើយនេះអារុនឡៃនេះខ្ញុំរៀបកាប់ហើយហ្នឹងលេងក៏ដើរងាកទៅលេងឃើញហើយជិះមែនអានោះតដេកនៅតែឯងហើយពូនេះមិនមែនសំដែងទេណាបងប្អូនមែនតើព្រោះអីសង្ស័យតែបងប្អូនអ្នកស្រែគាត់នេះគាត់ស្រីទុកចោលហ្នឹងបងប្អូននេះ អត់អី អូបងប្អូនអើយទុកចាក់សង្ស័យទុកចោលហ្នឹងគាត់ឃើញថាខ្ជិលឲ្យវានៅតាមស្រែតាមអីគាត់អញ្ចឹងគាត់ស្រីទុកចោលហ្នឹងទៅខ្ញុំក៏បានដៃអញ្ចឹងហេងបងប្អូនអើយឬបានមួយអញ្ចឹងហេងមែនទែនហើយអាសងសឿដែលខ្ញុំជីកតាមបងប្អូនអូចង្ងាយណាចង្ងាយណីមកកាប់ចង់ដៃខ្យល់ទៅរំបានវាសងសឿមួយហ្នឹងហើយនេះសំណក់វាបងប្អូននេះសំណក់និយាយទៅសំណក់វានៅគៀនហ្នឹងឯងដល់ពេលខ្ញុំថាសំណក់នេះថ្មីទេតែសកាចាស់ហ្នឹងឲ្យតែវាសក់ឲ្យថ្មីវាដឹងតែចេញមកដីក្រៅរុនហើយដល់ពេលដីក្រៅរុនពេលល្ងាចពេលអីចឹងប្រហែលជាគេដើរមកឃើញចឹងបងប្អូនគេដើរមកឃើញគេសេរីទៅហើយនេះបងប្អូនចាំមើលទៅដល់អាកន្លែងដែលខ្ញុំកាប់រុនណាបងប្អូននេះអូកាប់តាមសងសឿបងប្អូនអើយឡើងបែកដៃបែកជើងអស់តាមប្រវែងណានៃកាប់ឡើងខ្ទេចខ្ទីអស់ទ្រាំបានចង់ងាប់ដល់ពេលនេះតែដល់ពេលខ្ញុំថាំងកាប់អាហ្នឹងហើយប្រហែលជាតាមកាប់អារុននេះអារុនសកាចាស់ហ្នឹងមួយទៀតតែដល់លទ្ធផលចុងក្រោយបងប្អូនអើយមកឃើញឯនេះដេកឯនេះតគូគូមែនណាបងប្អូនយើងអ្នកស្រែបើគាត់សេរីចេញគាត់ឃើញហើយគាត់អត់យកទេអ្នកនៅភូមិហ្នឹងឃើញគេដាក់ចោលហ្នឹងគេវាយចោលហ្នឹងគេអត់យកទេហើយខ្ញុំបានឃើញអញ្ចឹងចារបស់យើងឆ្ងាញ់របស់យើងផងដល់យកហើយសាច់រៀងរឹងដែរហើយយប់ហើយម៉ោង8ម៉ោង9ហើយមែនណាយកមកផ្លឹបបងប្អូនដាក់ម៉ោងអែមដែរតាមែនណានេះកាបូបខ្ញុំនេះអូនេះសងសឿបានមួយសងសឿនៅនឹងឯងបងប្អូនបានមួយហើយកាបូបនឹងដែរលើកមុនរួចសងសឿមួយបងប្អូនអើយស្ដាយអូយស្ដាយខំចាប់បានហើយដល់ផលចុងក្រោយរួចបាត់ ហើយនេះហើយឃើញកើបងប្អូនកើហ្នឹង មិនដោយបាច់ហត់ ហ្នឹងហើយបងប្អូនកើ មួយ ហើយហើយនេះបានមួយហេងវិនបងប្អូនកុំអីហ្នឹង អត់បងប្អូន ហើយយប់ហ្នឹងសយទៀតបងប្អូនរឹសបានអាហ្នឹងមួយនៅឃើញថាហេងដល់ពេលបានអាសងសឿនឹងមួយមកយប់ទៅភ្លឺអត់មានបានទេបានតែហ្នឹងឯង។